ដល់លោកសៀវប្រធានក្រុមការងារដែលចុះប្រកាសព្រៃសរជាទីគោរពលោកលោកស្រីបងប្អូនទាំងអស់ដែលជាក្រុមប្រឹក្សាបង្កាត់មកពីសកាត់នានាជាពិសេសគុំសកាត់ដែលពាក់ព័ន្ធការដឹកនាំប្រណាំងគោនៅទីនេះជាទីគោរពលោកមេភូមិបងប្អូនប្រជាពលរដ្ឋប្រជាការពារក្នុងសកាត់ព្រៃសរក៏ដូចជាអស់លោកលោកស្រីដែលអញ្ជើញមកពីចិត្តទីឆ្ងាយអបអរសាទរប្រជាប្រណាំងគោថ្ងៃនេះជាទីគោរពនិងជាទីស្រឡាញ់អមមានមួយពួកវាអាសាសងបាទពីទៀតពួកវាអាផ្ទៃតូចបាទមកពីខាងខេត្តបដាលបាទរីឯចូលលេខ2មានឈ្មោះថាអាស្អីគេអាពិសោបាទពិសោហើយអាទី3នេះឈ្មោះអាអរិយអរតបាទអរតមកនៅថាគូអរតនឹងលេខ3Thank you.